អបអសាទរអាយដាមខៀវកញ្ញរិតទិញផ្ទះមួយកន្លែងឲ្យតារាសម្ដែងសឿសុធារាមានតម្លៃរាប់ម៉ឺនដុល្លារនេះគឺជារឿងមួយដ៏គួរឲ្យចាប់អារម្មណ៍ណាស់ក្រោយពីជួបជុះភ្លៀងទុកលំបាកជាច្រើនគ្រប់មិនអស់ស្រាប់តែម្សិលមិញនេះអតីតតារាសម្ដែងស្រីដ៏ល្បីឈ្មោះគឺអ្នកនាងសឿសុធារានិងកូនកូនមានឱកាសត្រូវបានទទួលជួបអាយដាមខៀវកញ្ញរិតនឹងត្រូវបានអាយដាមផ្ដល់ជូននៅថវិកាមួយចំនួនដើម្បីដោះស្រាយជីវភាពរស់នៅប្រចាំថ្ងៃថែមទៀតនេះបើយោងតាមករណី Facebook ផ្លូវការរបស់អាយដាមខៀវកញ្ញរិតបានបង្ហោះរូបភាពអាយដាមក្នុងការទទួលជួបអតីតតារាសម្ដែងអ្នកនាងសឿសុធារានិងកូនកូនដែលជាប់ជាមួយនៅសម្ដែងដ៏មាននៃជ្រាលជ្រៅថាថ្ងៃទី9ខែធ្នូឆ្នាំ2022អាយដាមខៀវកញ្ញរិតរដ្ឋមន្ត្រីក្រសួងព័ត៌មានបានទទួលជួបនិងផ្ដល់ជូននៅថវិកាដល់អ្នកនាងសឿសុធារាអតីតតារាសម្ដែងនិងកូនកូនដែលកំពុងជួបការលំបាកក្នុងជីវភាពរស់នៅប្រចាំថ្ងៃហើយទើបបាត់បង់ម្ដាយជាទីស្រឡាញ់ទទួលមរណភាពដោយរោគគីពីតកាលពីថ្មីថ្មីកន្លងទៅនេះយ៉ាងណាមិញក្នុងឱកាសទទួលជួបអ្នកនាងសឿសុធារានិងកូនកូននេះដែរឯកឧត្តមរដ្ឋមន្ត្រីខៀវកញ្ញរិតក៏បានផ្ដល់ដំបូន្មានល្អៗជាច្រើនដល់តារាសម្ដែងរូបនេះជាពិសេសនោះឯកឧត្តមខៀវកញ្ញរិតបានជំរុញឲ្យនឹងលើកទឹកចិត្តដល់អ្នកនាងសឿសុធារាត្រូវតែបន្តខិតខំប្រឹងប្រែងតស៊ូជំនះរាល់ឧបសគ្គទាំងឡាយដែលកើតមានឡើងក្នុងឆាកជីវិតដើម្បីជាស្ពានចម្លងនឹងមើលថែឲ្យកូនកូនឲ្យប្រឹងប្រែងសិក្សារៀនសូត្រមានចំណេះដឹងមានអនាគតល្អចាស់ស្ដាយអ្វីដែលធ្វើឲ្យមហាជនមានការរំភើបចិត្តជំនួសតារាសម្ដែងសឿសុធារាគឺនៅកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2022នេះអ្នកនាងសឿសុធារាបានបង្ហោះសារលើបណ្ដាញសង្គម Facebook របស់នាងថាខៀវកញ្ញរិតនិងលោកជំទាវបានទិញផ្ទះជូននាងមួយកន្លែងដែលមានតម្លៃ20,000 ដុល្លារសហរដ្ឋអាមេរិកនេះបើខ្លឹមសារទាំងស្រុងដែលតារាសម្ដែងសឿសុធារាបានបង្ហោះដោយអ្នកនាងបានរៀបរាប់ថានាងខ្ញុំសឿសុធារាព្រមទាំងកូនកូនសូមលើកដៃសំពះដឹងគុណដល់អាយដាមទេសរដ្ឋមន្ត្រីក្រសួងព័ត៌មានខៀវកញ្ញរិតនិងលោកជំទាវលោកពុកលោកម៉ែដែលបានផ្ដល់ជំរកឲ្យនាងខ្ញុំនិងកូនកូនឲ្យបានរស់នៅរស់រៀនមានជីវិតសារជាថ្មីឡើងវិញដែលនេះតម្លៃ20,000ដុល្លារដើម្បីជាការនឹករំលឹកដល់គុណដល់លោកទាំងពីរនាងខ្ញុំនិងកូនកូននឹងខិតខំបម្រើដល់សិល្បៈជាថ្មីឡើងវិញទាំងម្ដាយនិងកូនឲ្យអស់ពីកម្លាំងចិត្តនិងកម្លាំងកាយហើយក៏ដើម្បីបម្រើអារម្មណ៍បងប្អូនទាំងអស់គ្នាក្នុងវិស័យសិល្បៈនេះឲ្យជាប់លាប់មិនឲ្យលោកទាំងពីរខកបំណងនោះឡើយកូនកូននិងចៅចៅសូមជូនពរលោកទាំងពីរឲ្យមានសុខភាពរឹងមាំមានសុខភាពនិងមានសុភមង្គលដើម្បីគង់ជាម្លប់នៃសិល្បៈគ្រប់វិស័យទាំងអស់បាទមិនធម្មតាទេឥឡូវនេះបន្ទាប់ពីបាទអ្នកនាងសឿសុធារាបានបាទទទួលអាយដាមខៀវកញ្ញរិតក្រសួងព័ត៌មានមកឥឡូវនេះអាយដាមបានបាទទិញផ្ទះជូនអ្នកនាងសឿសុធារានិងកូនកូនបាទមួយល្វែងដែលមានតម្លៃ20,000 ដុល្លារសហរដ្ឋអាមេរិកបាទព័ត៌មានមានតែប៉ុណ្ណេះបាទសូមអរគុណនិងសូមជម្រាបលា